សេចក្តីត្រេះរិងរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទៀននៅប្រាសាទថ្មីតាមទ្រព្យដែលមានជាវិញហេរទានថ្វាយចំពោះសង្ឃសេចក្តីត្រេងរិងរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានអន់អង់ថ្វាយក្រេពួកខ្នើយដោយចិត្តផ្ចិតផ្ចង់ថ្វាយចំពួកសង្ឃដែលគង់ក្នុងវត្តសេចក្តីត្រេងរិងរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយផតផ្សំដោយមង្សាំងធ្វើដោយមត់ចត់សាំងឡាកាំងផតជាអារទានសេចក្តីត្រេងរិងរបស់ខ្ញុំថាតើនៅពេលណាជួបព្រះទ្រង់ញៀនព្រមទាំងព្រះសង្ឃសត្វធាខ្ញុំមានថ្វាយជ័យវរាំងទៀនសំពតសាច់ល្អសាច់ក្តីត្រេងរិងរបស់ខ្ញុំថាតើនៅពេលណាជួបសង្ឃបវថ្វាយភេសជ្ជៈទឹកខ្មុំប្រេងស្ករទឹកដោះក៏ល្អនឹងទឹកអំពៅ
មកដល់អីលើខ្ញុំបានស្រាច់បាច់គ្រប់មុខសម្រេចអត់មានសល់នៅខ្ញុំបានធ្វើទីកប់ទុកយ៉ាងជ្រៅក្នុងដំណាទៅឈ្ពងកាន់នឹបពីយើងខ្ញុំម្ចាស់ទីសទ្ធាខ្ញុំមានដោយចិត្តជ្រះថ្លានាំយកទីយទីមានភោជនីយហាអមដោយបរិខាប្រកេនព្រះសង្ឃភិក្ខុសាមណេរសែនច្រើនម្លេះទេជាង300អង្គកំពុងសិក្សាព្រះតីស្មោះត្រង់ចិត្តខ្ញុំដំរង់ប្រាសាទនាងខ្មៅព្រះសង្ឃគ្រប់អង្គគឺជាទំពាំងស្នងជាតិសាសស្នាសូមអង្គញោមញាតគ្រប់សពទិសាជួយលោកផងណាតាមទ្រព្យធនធានម្ចាស់គ្រូវុទ្ធីមានទូនាទីជាធំប្រធានជាเจ้าអធិការឲ្យពរម្ចាស់ទៀនពីគ្រប់មជ្ឈដ្ឋានបានសុខសួស្តីសូមផ្សាយមគ្គផលបាញ់ជូនទៅដល់ញាតិបព្វការ
ដែលបានស្លាប់ទៅលាចាងលោកីកើតសួគាលីដូចអត់ទៅហទៀនចេញចាំបត់បរសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបត់ថ្លៃចាងកទៀនចេញចាំស្មោះទឹកដងបវកនរូបានល្អព្រោះធម៌សបរងទៀនថ្វាយដល់សង្ឃផ្ចង់អឹតទឹងទីប្រែតណរូចពីក្លៀនព្រោះទៀនរំដងទៀនជាទេវធលំអសពបរងទៀនមានចិត្តស្មោះសង្គ្រោះជីវិតទៀនគឺជាទ្រព្យជាប់តាមសន្តានជាមិត្តរួមប្រានឆ្លងភពងងឹតទៀនកាច់បំបាក់មហៈក្នុងចិត្តបានត្រាស់ដឹងពិតត្បិតទៀនបារមីអកូនប្រុសស្រីក៏បីចាំទុកកូនម្ដាយឪពុកធានាថាបដីកូនដឹងមៀងគុល38ជាងកម្មអប្រៃផុតភ័យអា